ណែលោកប្រធានសហគមន៍មើលមុខខ្ញុំឲ្យចំមុខបងឯងប្រហែលអ្នកហ្នឹងខ្ញុំមើលតែក្របភ្នែកឯមុខឯងដឹងថាចរិតរបៀបម៉េចមិនបាច់4អ្នកនេះនិយាយទេខ្ញុំដឹងខ្ញុំដឹងថាបងឯងអនុវត្តច្បាប់ហ្នឹងអត់ត្រឹមត្រូវអត់ត្រឹមត្រូវរបៀបម៉េចអាមុនធ្វើបានចុះអាក្រោយមិនក៏ធ្វើមិនបានខ្ញុំមិនមែនកាន់ជើងទេលោកឯងបាក់ពួកឬក៏ម៉េចខ្ញុំបើកការស្រាវជ្រាវឥឡូវហ្នឹងកុំលោខ្ញុំនិយាយត្រូវស្ដាប់បាទ អត់មែនអំណាចលោកឯងត្រឹមប្រធានសហគមន៍នឹងលោកឯងបូនលិចបូនកើតឲ្យពាត់គ្នាមកធ្វើបាបរាជទេហើយចាប់ពីម៉ោងនេះទៅគ្រួសារទាំងអស់នៅកន្លែងនេះខ្ញុំមួយកូនមួយជាចបាយខែឯកភាពឯងលោកយាយតាបាទអានេះនិយាយគ្នាច្បាស់បើសិនយើងងាកដាក់គុកងាកដាក់គុកគេធ្វើគុកតាមផ្លូវគ្រប់ឯងតាមពីខេត្តកពតរហូតមកដល់ជុំគិរីហ្នឹងវាសบายដូចកាឡាអូខេមិនចឹងចុះយើងស្អីក៏យើងអីក៏ខ្លាំងមែនយើងអាងដាក់គុកគាត់ទៀមទាគាត់ឈឺចាប់របស់គាត់ខ្ញុំទទួលយកការឈឺចាប់របស់គ្រួសារយើងដើម្បីយកមកដោះស្រាយ មិនត្រឹមតែប៉ុណ្្នឹងទេនៅយកលុយគាត់ទៀតនេះខ្ញុំតដេញយកអាពួកយកលុយនឹងមកទៀតទេណាអាពួកយកលុយនឹងខ្ញុំស្រាវជ្រាវទៀតតើការអនុវត្តច្បាប់តរួចពីច្បាប់តឲ្យលុយហ៎បានរួចពីច្បាប់ហ៎បាទអានឹងនិយាយគ្នាច្បាស់នៅទៀតនៅតទៀតបាទអានឹងនិយាយគ្នាច្បាស់ណាអានឹងយើងនិយាយឲ្យច្បាស់ណាយើងនិយាយឲ្យច្បាស់គ្នាគ្រួសារយើងទាំងអស់ហ្នឹងអញ្ចឹងឯងបានខ្ញុំថាអ្វីទៅដែលជាបញ្ហាសំខាន់ សុខសន្តិភាពមានពេញលេញលើផ្ទៃប្រទេសដែលសម្ដេចយកជីវិតទៅប្ដូរយកដោយលំបាកប៉ុន្តែភាពសុខសាន្តអចិន្ត្រៃយ៍របស់ពលរដ្ឋនេះគឺបានពីលោកមេភូមិលោកមេឃុំលោកប្រធានសហគមន៍ឯងទាំងអស់គ្នានឹងអ្នកឲ្យជួនកាលគាត់អត់មានឈើគាត់ទៅកាប់មកធ្វើស្នែងសៃនេះសៃនោះទិញទួយយើងថាគាត់ខុសណាតើអានឹងជាសុខទុក្ខប្រចាំថ្ងៃរបស់គាត់ទេអានឹងវាសំខាន់យើងនិយាយគ្នាឲ្យច្បាស់និយាយគ្នាឲ្យច្បាស់ណាអំណាចត្រូវប្រើប្រាស់ជាស្អី ប៉ុន្តែជាមួយពួកដែលបំផ្លាញដល់សុខសន្តិភាពអានឹងយើងមិនត្រូវយកទឹកទៅប្រើជាមួយវាទេបាទប៉ុន្តែអ្វីដែលពលរដ្ឋរបស់យើងនៅក្នុងនេះនៅក្នុងក្រោមមលុបក្រោមឆាត់នៅក្នុងមូលដ្ឋានរបស់យើងយើងត្រូវគិតរបៀបម៉េចអានឹងនិយាយច្បាស់ខ្ញុំនិយាយខណៈនេះមិនមែនជាមេគ្រួសារទេក្នុងនាមជាចៅហ្វាយខេត្តក្នុងនាមជាប្រធានគណៈវិជាកាយភាពខេត្តអានឹងខ្ញុំជម្រាបជូនថាខ្ញុំនិយាយមានក្របខ័ណ្ឌពីរទី1គឺខ្ញុំណែនាំអប់រំសុខទុក្ខជាមួយនឹងសុខទុក្ខគ្រួសារយើងប៉ុន្តែសម្រាប់មន្ត្រីបុគ្គលដែលមានទួនាទីខលខូចគឺខ្ញុំអនុវត្តច្បាប់ហើយ អត់មានមកឲ្យបំពេញប្រជាប្រដ្ឋទេអាហ្នឹងនិយាយច្បាស់ខុសប្រាប់ថាខុសត្រូវប្រាប់ថាត្រូវណាមើលនិយាយតឲ្យបងស្ដាប់ទៀតមើលវាយ៉ាងម៉េចទៀត បាទធ្វើដែរបងដូចថាខ្ញុំរយៈពេល1ម៉ោងហើយបងប្អូនពេលថតខ្ញុំយកទៅនេះថតទៅកន្លែងអាបកូលថ្មនៅដើមរួយការរបិតឡើងភ្នំឡើងអីបត់ខ្ញុំបត់ឈូសឆាយប្រជាប្រដ្ឋទូទាំងឃុំជ្រីឃុំចំណងជួយពិចារណាខ្ញុំកន្លែងនោះបង អូនមានបានឈូសឆាយមែនទេ បងឲ្យមើលលទ្ធភាពអូនមើលរយៈពេល1ម៉ោងបងឲ្យចុះពិនិត្យសិក្សាក្រុមការងារទៅដល់មក កាប់អស់ប្រហែលដើម បងឲ្យជ្រុះជ្រែងនៅជាប់អានតៃហ្នឹងឃើញគេកាប់បានប្រហែលជាដេញកូននាង4 10ដើមម្នាក់តែតែតឹងចេះប្រហែលជា10ម៉ែត្រអាបដចេះប្រហែល5ម៉ែត្រ ហើយគេកាប់ដែរ គេវាលខាងខ្ញុំវាលអស់វិញបង ហើយនៅសល់ប្រហែលការ៉េកន្លែងនោះ កន្លែងខ្ញុំអត់ហ៊ានកាប់លូកឡំដីគេគឺឲ្យជាប់ខ្នល់ជាប់ដីខ្លួនឯង ប្រហែលប្រហែលការ៉េ ដីខ្ញុំកាប់បានតិចអាកន្លែងនៅទាំងអស់អត់ហើយខ្ញុំគាត់ចុះទៅចាក់ឆ្ដេញហើយបើសិនជាដល់កន្លែងហ្នឹងគាត់ជិះម៉ូតូកបែលទៅដល់អាកន្លែងមានលុយមានកាក់កន្លែងគេមានលុយដល់អាដេញបងអូនទៅកាប់ប៉ុណ្ណឹងសហគមន៍ទៅចាប់ខ្ញុំយកមកដូចសត្វធាតហៅមកហៅមកបុកប្រាប់ខ្ញុំថា